្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតឈានមុខគេមួយរបស់ប្រទេសជប៉ុន Daiichi Life ជាមួយប្រតិបត្តិការជាង121ឆ្នាំសូមណែនាំកម្មវិធី Kizuna Daiichi កម្មវិធីនេះអាចឲ្យលោកអ្នកណែនាំសមាជិកគ្រួសារនិងមិត្តភ័ក្តិមកកាន់ភ្នាក់ងារធានារ៉ាប់រងរបស់យើងដើម្បីទទួលបានការការពារផ្នែកហិរញ្ញវត្ថុមិនតម្រូវឲ្យលោកអ្នកមានបទពិសោធន៍ក្នុងការលក់ឬវិនិយោគថវិកាអ្វីឡើយកាន់តែពិសេសលោកអ្នកណែនាំកាន់តែច្រើនទទួលបានរង្វាន់និងប្រាក់លើកទឹកចិត្តកាន់តែច្រើនជាងនេះទៀតលោកអ្នកអាចតាមដានប្រាក់រង្វាន់លើកទឹកចិត្តតាមរយៈទូរស័ព្ទដៃផងដែរចូលរួមជាមួយកម្មវិធី Kizuna Daiichi ថ្ងៃនេះសម្រាប់ព័ត៌មានបន្ថែមសូមតាក់ទងមកលេខ069 856 888ឬទៅកាន់គេហទំព័ររបស់ក្រុមហ៊ុន www.daiichilife.com.kr